តុលាការខេត្តកំពង់ធំអះអាងថាការឃុំខ្លួនអ្នកកាសែតដែលផ្សាយពីការកាប់បំផ្លាញព្រៃឈើគឺផ្អែកតាមភ័ស្តុតាងក្រោយមានការរិះគន់ពាក់ព័ន្ធនឹងពាក្យបណ្តឹងរបស់ប្រធានមន្ទីរបរិស្ថានខេត្តកំពង់ធំទៅលើលោកសឿសុជាអ្នកសារព័ត៌មានរាយការណ៍ពីបញ្ហាព្រៃឈើសាលាដំបងខេត្តចេញសេចក្តីថ្លែងការណ៍អះអាងថាការសម្រេចឃុំខ្លួននេះគឺយោងតាមភ័ស្តុតាងដោយសារលោកសឿសុជាប្រើប្រាស់ពាក្យសម្ដីអសុរោះនិងញុះញង់ឲ្យមានការរើសអើងប្រធានសមាគមយុវជនស្រឡាញ់ធម្មជាតិលោកតាន់កឹមសួរកាលពីថ្ងៃទី19ខែកញ្ញាឆ្នាំ2024បានសរសេរសារបង្ហោះលើ Facebook ផ្ទាល់ខ្លួនដោយបានលើកឡើងថាលោកបានឆាតទៅសាកសួរលោកតុបកកដាប្រធានមន្ទីរបរិស្ថានខេត្តកំពង់ធំផ្ទាល់អំពីករណីដែលប្រធានមន្ទីរបានប្តឹងចាប់យុវជនដែលជាអ្នកសារព័ត៌មានម្នាក់ដាក់ពន្ធនាគារប៉ុន្តែមិនឃើញចូលមើលជាមួយគ្នានោះលោកតាន់កឹមសួរក៏បង្ហាញការងឿងឆ្ងល់និងមិនអស់ចិត្តដែលបានចោទសួរទៅសាលាដំបងខេត្តកំពង់ធំដែរថាក្នុងស្ថានទំនឹងទោសដែលបានចែងក្នុងក្រមប្រំពន្ធមាត្រា305មាត្រា495មាត្រា496ដូចមិនមានតម្រូវឲ្យដាក់ពន្ធនាគារទេប៉ុន្តែហេតុអ្វីបានជាតឡាកាសម្រាប់ចាប់យុវជនខាងលើដាក់ពន្ធនាគារដោយមកដល់ឥឡូវនេះចូល4ខែហើយបិទមិនឲ្យមេធាវីបន្តការស៊ើបសួរបន្ថែមទៀតជុំវិញករណីនេះ SBM News នៅមិនទាន់អាចសុំការអត្ថាធិប្បាយពីលោកតាន់កឹមសួរបានទេគិតត្រឹមល្ងាចថ្ងៃទី20ខែកញ្ញាឆ្នាំ2024ពាក់ព័ន្ធនឹងករណីនេះនៅរសៀលថ្ងៃទី20ខែកញ្ញាក្រោយពីបានទទួលដំណឹងសាលាដំបងខេត្តកំពង់ធំបានចេញសេចក្តីថ្លែងការណ៍ចរន្តចោលចំពោះការលើកឡើងរបស់លោកតាន់កឹមសួរថាបានធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់កិត្តិយសរបស់ស្ថាប័នជាពិសេសសាលាដំបងដែលបានធ្វើឲ្យមានការយល់ច្រឡំលើការអនុវត្តនីតិវិធីរបស់ប្រព័ន្ធតុលាការខេត្តគណៈការសម្រេចឃុំខ្លួននេះធ្វើឡើងក្រោយពីតុលាការបានពិនិត្យអង្គហេតុនិងភ័ស្តុតាងដែលមានក្នុងសំណុំរឿងប្រមទ័នខាងលើចៅក្រមបានស៊ើបសួរទើបសម្រេចឃុំខ្លួនលោកសឿសុជាជាបណ្ដោះអាសន្នជាមួយគ្នានោះសេចក្តីថ្លែងការណ៍ក៏បានបញ្ជាក់ថាលោកសឿសុជាបានធ្វើការ live video បង្ហោះតាមបណ្ដាញសង្គម Facebook និង Telegram ចំនួន3ដងដោយប្រើប្រាស់ពាក្យសម្ដីអសុរោះរិះគន់តេះឌៀលដល់មន្ត្រីបរិស្ថានថ្នាក់ដឹកនាំក្នុងខេត្តនិងរាជរដ្ឋាភិបាលដោយការកាប់បំផ្លាញព្រៃឈើលាយឡំទៅនឹងនយោបាយដោយយុះញង់ឲ្យមានការរើសអើងស្អប់ខ្ពើមជាតិសាសន៍ដទៃពាក់ព័ន្ធនឹងករណីនេះអ្នកនាំពាក្យសាលាដំបងខេត្តកំពង់ធំលោកសូសវណ្ណរិនបដិសេធមិនធ្វើការអត្ថាធិប្បាយបន្ថែមដោយឲ្យអ្នកសារព័ត៌មានទៅពិនិត្យមើលសេចក្តីថ្លែងការណ៍ដែលតុលាការបានចេញគួរបញ្ជាក់ថាលោកសឿសុជាត្រូវបានសាលាដំបងខេត្តកំពង់ធំកាលពីថ្ងៃទី26ខែឧសភាឆ្នាំ2024សម្រាប់ឃុំខ្លួនជាបណ្ដោះអាសន្នពាក់ព័ន្ធនឹងបន់ញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអានញុះញង់ឲ្យមានការរើសអើងនិងបទបរិហាកេរ្តិ៍ជាសាធារណៈក្រោយទទួលរងបណ្ដឹងពីប្រធានមន្ទីរបរិស្ថានខេត្តកំពង់ធំ